សេដ្ឋកិច្ចពិភពលោកកំពុងស្ថិតនៅលើផ្លូវទៅរកមរណភាពមែនឬយ៉ាងណាក្រោយអ្នកជំនាញមន្តោការជាកោតទៀងទម្លាក់បែបសេដ្ឋកិច្ចបែបពិភពលោកនៅឆ្នាំនេះនិងឆ្នាំក្រោយសេដ្ឋកិច្ចពិភពលោកកំពុងខិតជិតទៅដល់ការផ្ទុះចូលរបស់ការក្នុងវិបត្តិមេនត েইন ហើយបែបនេះទៅនេះ គណៈダイណាសេដ្ឋកិច្ចជាច្រើនអ្នកបានកាត់បន្ថយការវិភាគកํานានសេដ្ឋកិច្ចសម្រាប់ប្រទេសដែលមានសេដ្ឋកិច្ចធំធំសំខាន់ៗស្របពេលដែលធនីកាគណ្ដាលបន្តតម្លើងអត្រាកាប្រាក់ឥតស្រាក់ស្រានោះឡើយដើម្បីកាត់បន្ថយអតិផរណានៅពេលនេះអ្វីដែលគេເຄີញច្បាស់នោះគឺថាប្រទេសសេដ្ឋកិច្ចធំធំជាច្រើនបានធ្លាក់ចូលទៅក្នុងវិបត្តិរួចទៅហើយហើយខ្លះទៀតកំពុងស្ថិតនៅ bmod ជ្រោះមរណៈនៃវិបត្តិ ពេលនេះគំពង់តែចាប់ផ្ដើមមានអត្រាគ្មានការងារធ្វើថយចុះមកវិញបើធៀបជាមួយនឹងអំឡុងពេលនៃការដំកបារចុះកាលពីលើកមុននេះបតាមការជិះផ្សាយដោយសារប្រមានអន្តរជាតិធំធំជាច្រើនបច្ចុប្បន្នភ្នាក់ងារជ្រននៃធនីកេកណ្ដាលនៅក្នុងពិភពលោកគំពង់តែដំឡើងអត្រាកាប្រាក់គោលលើសពី2% 3%នៃអត្រាកាប្រាក់ដែលគេកំណត់ទុកប៉ុន្តែដោយសារតកាដំឡើងការប្រាក់រួចហើយ ក៏ប៉ុន្តែអតិផរណាបើនៅតែបន្តមានខ្ពស់ដដែលហានិភ័យនៃសេដ្ឋកិច្ចធ្លាក់ចុះទៅក្នុងវិបត្តិនឹងកាន់តែមានខ្ពស់ដូចគ្នាផងដែរ មូលហេតុដែលសហគមន៍ពិភពលោកនឹងជួបវិបត្តិមួយទៀតនោះគឺនៅឆ្នាំក្រោយគេនឹងលែងបាធ្វើអ្វីបានទៀតហើយពោលគឺมันអាចដំឡើងអត្រាកាប្រាក់បានទៀតនោះទេដំបងឡើយកํานានអតិផរណាបកកើតមានភ្លាមៗធានាគេកណ្ដាលនានាមានការយឺតយ៉ាវមែនទែនក្នុងការឆ្លើយតបជាមួយនឹងបញ្ហានេះពួកគេតើបតែសម្រុបដំឡើងអត្រាកាប្រាក់ភ្លាមៗជាបន្តបន្ទាប់នៅចុងឆ្នាំ2022នេះ That were អត្រាការប្រាក់គោលឡើងដល់កម្រិតខ្ពស់បំផុតមួយមិនអាចដំឡើងបានទៀតបាននោះទេក្នុងឆ្នាំក្រោយនេះលោក Michael បាខា Avery បា Avery បា Avery ដែលជាអ្នកជំនាញមកខាងយុរាសាស្ត្រសេដ្ឋកិច្ចអន្តរជាតិនៅធនធានគីបា Rabobank ហ្នឹងបាននិយាយថា handel នៃវិបត្តិសកលបាសេដ្ឋកិច្ចសកលហ្នឹងគឺជាអ្វីដែលមនុស្សគ្រប់គ្នាកំពុងតែមានការព្រួយបារម្ភនិងជាព្រឹត្តិការណ៍បត់ដ៏សំខាន់មួយដែលត្រូវលើកយកមកពិភាក្សាឲ្យបាន ឆាប់តាមដែលអាចធ្វើទៅបានបាទលោកកតថាវាគឺជារឿងដែលมันអាចຕົកយู่បានទេបាទនៅពេលអ្នកមើលនិន្នាការនៅក្នុងប្រទេសសេដ្ឋកិច្ចសំខាន់ៗបានបង្ហាញយ៉ាងច្បាស់ទៅហើយអំពីនិន្នាការបាននៃការដំកាប់ចុះបាននៃសេដ្ឋកិច្ចពិភពលោកនៅពេលនេះអ្នកជំនាញមកសេដ្ឋកិច្ចរូបនេះពន្យល់ថាគេมันអាចយកអត្រាគ្មានភាពការងារធ្វើ ដែលមានទៀបមុខវោះវែងឆ្លោបាញ់ចាំងនឹងអតិផលណាដែលមានខ្ពស់ហើយចាត់ទុកវិបត្តិសេដ្ឋកិច្ចថាជារឿងមិនអាចទៅរួចនោះទេមនុស្សមានការងារធ្វើមែនក៏ប៉ុន្តែពួកគេមិនបានកើនចំណូលឡើយតែត្រូវបើបង្កើនការចំណាយដោយសារតែអវយវ័យសត្វតែមានការឡើងថ្លៃទាំងអស់នោះមួយវិញទៀតបើធានាគេកណ្ដាលរដ្ឋតែមិនអាចយកបសុជនកកនេះជាមូលហេតុដើម្បីបន្តដំឡើងអត្រាការប្រកគោលទៀតនោះឡើយ គូកាត់សង្កលផងដែរថាបាលោកនាងនៅក្នុងចំណោមធនធានគីកណ្ដាលចំនួន22ដែលបានស្ទង់មតិលើងនេះមានធនធានគីកណ្ដាលបាក្នុងបាប្រទេសតែ6%ដែលមានកម្រិតអតិផរណាបាស្របតាមគោលដៅដែលបានកំណត់ទុកប្រចាំឆ្នាំរបស់ពួកគេក្រៅពីនោះបាគឺសិតសឹងតែការលើកពីគោលដៅទៅទៀតនេះទៅតាមការបញ្ជាក់របស់ទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងពេលនេះបាទទីផ្សារភីអននឹងមូលបັດបំណុលពិភពលោកសិតនៅក្នុងភាពច្របុកច្បល់មែនទែនហើយបាទកណៈពេលដែលប្រាក់ដុល្លារអាមេរិកឡើងថ្លៃខ្ពស់បំផុតមិនធ្លាប់មានទេបាទនៅក្នុងទីផ្សារបដោប្រាក់នៅអែវរទេដោយសារតការដំឡើងអត្រាការប្រាក់គោលជាច្រើនលើករបស់ធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនឹងឯងបាទហើយក្នុងចំណងសេតវិទូបាទ242អ្នកដែលត្រូវបានស្ទង់មតិដោយ Reuters មាន70%ឬវាស្មើនឹង173អ្នកបាននិយាយថាការរស់នៅរបស់ប្រជាពលរដ្ឋក្នុងប្រទេសដែលពួកគេបានស្អៅជ្រៀវគឺនឹងមាននិន្នាការកាន់តែអាក្រក់ទៅអាក្រក់ទៅនៅក្នុងរយៈពេលប្រហែល6ខែខាងមុខនេះគណៈនៅសាស្ត្រវិទ្យੂមក64អ្នកទៀតរំពឹងថាវិបត្តិនេះនេះនិងល្អប្រសើរឡើងវិញបាទ ហើយសូមជម្រាបកន្លែងនេះបន្តិចផងដែរថាកํานានសេដ្ឋកិច្ចពិភពលោកត្រូវបានព្យាករថានឹងមានមុខនៅត្រឹមតែ2.3%បាទនៅក្នុងឆ្នាំនេះធ្លាក់ចុះពីការរំពឹងຕົកពី2.9%បាទ9%នៅឆ្នាំហ្នឹងហើយបន្តមកអាចស្ទុះងើបឡើងវិញដល់ទៅ3%នៅក្នុងឆ្នាំ2024នេះវាយោងតាមការស្តងមតិបាទពីអ្នកសេដ្ឋកិច្ចដែលបានសិក្សាគ្រប់តម្រប់លើប្រទេសមានសេដ្ឋកិច្ចសំខាន់ចំនួន47 ធ្វើឡើងក៉ាពីចុងខែកញ្ញាដល់ចុងខែតុលានេះតែម្ដងបាទជាមួយគ្នានេះដែរបាសេដ្ឋកិច្ចរបស់ប្រទេសចិនដែលជាសេដ្ឋកិច្ចបងធំទី2របស់ពិភពលោកនោះត្រូវបានព្យាករថានឹងសម្រេចបានកំណើនប្រមាណ3.2%នៅក្នុងឆ្នាំនេះគឺមានទាបជាងកុលដៅកំណើនរបស់រដ្ឋាភិបាលចិនដែលធ្លាប់រំពឹងថានឹងកើនឡើង5.5%បាទ សេដ្ឋកិច្ចមហាយកឥណ្ឌានោះវិញបើត្រូវបានព្យាករថានឹងមានបាកំណើនក្នុងរង្វង់6.9%នេះបាទក្តាច្រើនបាទនៅក្នុងឆ្នាំសារពើពុនឆ្នាំ2022នឹងឆ្នាំ2023នឹងបន្តកំណើនមកក្រៅ6.1%នៅឆ្នាំក្រោយដោយលេខតំបញ្ចាយប្រាក់អឺរ៉ូឥនូវវិញត្រូវបានរំពឹងថានឹងសម្រាប់បានកំណើនសេដ្ឋកិច្ច3%នៅក្នុងឆ្នាំនេះនឹងបន្តនៅត្រឹងឆ្នាំ2023 ប៉ុន្តែត្រូវបានព្យាករថានឹងកើនមួយក្បៀស5%នៅក្នុងឆ្នាំ2024ហើយនោះបាទ